letter E ហើយនឹង letter Y ប៉ុន្តែមានសំឡេង E នេះជា letter E ហើយនេះគឺជា letter Y E និង Y សំបញ្ចូលគ្នាមានសំឡេង E អាផាលអ៊ីលីផាលីផាលីផាលីសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះជួបអ្នកទាំងអស់គ្នាសារជាថ្មីជាមួយនឹងវីដេអូថ្មីនៃការប្រកបអក្សរ E សម្រាប់វីដេអូមុនគឺយើងរៀនអំពីអក្សរ Y ដែលមានសំឡេង E ឥឡូវនេះយើងស្គាល់ថ្មីមួយទៀតដែល letter E ជាមួយនឹង letter Y មានសំឡេង E ដែរហើយថ្ងៃនេះគឺខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីការផ្សំរវាង letter E ហើយនឹង letter Y ប៉ុន្តែមានសំឡេង E នេះជា letter E ហើយនេះគឺជា letter Y E និង Y ផ្សំបញ្ចូលគ្នាមានសំឡេង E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  ឥឡូវអ្នកទាំងអស់គ្នាចាប់ដើមប្រកបជាមួយនឹងខ្ញុំអនហានណាអេនីហាននីហាននីហាននីអនហានណាអេនីហាននីមអនម៉ានណាអេនីម៉ាននីម៉ាននីម៉ាននីមអនម៉ានណាអេនីម៉ាននីអេខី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 អេខីខីដអងណាក់ដងអេខីដងខីដងខីដងខីអណាក់ដងអេខីដងខីអេដខីតណាអេនីខីតនីខីតនីខីតនីអេដខីតណាអេនីខីតនីមអណាក់ម៉ាំងអេខីម៉ាំងខីម៉ាំងខីម៉ាំងខីមអណាក់ម៉ាំងអេខីម៉ាំងខីអកហកអេខីហកខីហកខីហកខីអកហកអេខីហកខីវអាវ៉ាលអេលីវ៉ាលីវ៉ាលីវ៉ាលីវអាវ៉ាលអេលីវ៉ាលីវ៉ាលីវ៉ាលីចអកចកអេខីចកខីចកខីចកខីចអកចកអេខីចកខីអាផាលអេលីផាលីផាលីផាលីអាផាលអេលីផាលីអរគុណសម្រាប់ការទស្សនាវីដេអូនេះតាំងពីដើមដល់ចប់ជួបគ្នានៅវីដេអូបន្ទាប់នៅការប្រកបផ្សេងថ្មីបន្តទៀត